សួស្តីមិត្តភក្តិទាំងអស់គ្នារីករាយថ្ងៃចុងសប្តាហ៍ប៉ុន្តែខ្ញុំមិនបានសម្រាកទេប៉ុន្តែអ្នកនៅផ្ទះមានគេធ្វើម្ហូបអីញ៉ាំត្រីអាំងត្រីស្រែហើយធំមែនទែន1គីឡូជាងហើយយើងមានទឹកជ្រក់យើងមាន3មុខទឹកត្រីកោះកុងហើយខ្ទឹមលីងជាមួយនឹងទឹកអំពិលទុំហ្នឹងហើយហើយយើងមានផ្លែឈើអែបនឹងបន្តិចចឹងណាហើយជាមួយនឹងទឹកមែនស្រាណាកុំច្រឡំណាអូនអត់ញ៉ាំស្រាឯងបាយបាយใส่ไข่เหมือนกัน